បាទសួស្តីស្វាគមន៍មកកាន់រៀនរូបវិទ្យា .com នៅក្នុងវីដេអូនេះយើងនឹងស្រាយរូបមន្តមួយ F ស្មើជាមួយនឹង DP ឬ DT F ជាកម្លាំង P នេះគឺជាបរិមាណចលនា T នេះគឺជារយៈពេលសួរថា F ហេតុអ្វីបានជាស្មើជាមួយនឹង derivative នៃ P ធៀបនឹង T បាទទី1យើងត្រូវដឹងអំពីច្បាប់ទី2ញូតនទី2ញូតននៅក្នុងសភាទី10នៅក្នុងសភារដ្ឋយានឹងគាត់និយាយថាសន្ទុះរបស់អង្គធាតុមួយសមាមាត្រទៅនឹងកម្លាំងផ្គួបដែលមានអំពើលើវាហើយច្រាសសមាមាត្រទៅនឹងម៉ាស់របស់វាពីនេះយើងអាចទៅសេបានសន្ទុះ A ស្មើជាមួយនឹងសមាមាត្រទៅនឹងកម្លាំងផ្គួប F ហើយច្រាសសមាមាត្រទៅនឹងម៉ាស់របស់វាច្រាសសមាមាត្រនេះបានន័យថាចែកជាមួយនឹង M ហើយយើងទៅសេមកបាន F ស្មើជាមួយនឹង MA បាទ F នេះគឺកម្លាំងM នេះគឺម៉ាស់ហើយ A នេះសន្ទុះច្បាប់ទី2ញូតន F ស្មើនឹង MA ចេញពីច្បាប់ទី2ញូតនយើងត្រូវដឹងអំពីបរិមាណចលនាដូចមិនដែលហៅថាបរិមាណចលនាយមន័យរបស់វាគឺ P ស្មើជាមួយនឹង M គុណនឹង V យើងឃើញថា P បរិមាណចលនាវាសមាមាត្រទៅនឹង M ម៉ាស់ហើយនឹងច្រាសហើយនឹងសមាមាត្រជាមួយនឹងល្បឿន v បរិមាណចលនាយើងសម័យថាឧទាហរណ៍ថាយើងមានឡានក្រុងនេះមួយនេះឡានដាក់កង់មកឡានធ្វើដំណើរដោយល្បឿន v ឡាននឹងមានម៉ាស់ m កំពុងធ្វើដំណើរអញ្ចឹងហើយនេះយើងចង់ប្រដៃយើងទាំងពីរនេះទៅបញ្ឈប់ឡាននឹងអញ្ចឹងយើងសួរថាបាឡានឹងយឺតបើកយឺតម៉ាស់វាយើងឲ្យម៉ាស់វាឧទាហរណ៍ថាឡានហ្នឹងមួយតោនបាទបើយើងបាឡានឹងបើកយឺតយឺតយើងស្រួលងាយស្រួលបញ្ឈប់បើថាវាមានប្រមាណចលនាទាបដូចថាអីល្បឿនវាទាបវាមានតូចប៉ុន្តែបើបាឡានឹងបើកលឿនហើយម៉ាស់ក៏ឲ្យមួយតោនមកហើយយើងទៅបញ្ឈប់ឡាននឹងមិនរួចអញ្ចឹងបើនិយាយថាឡាបរិមាណចលនាវាអាស្រ័យជាមួយនឹងល្បឿនរបស់ឡាននឹងបាឡាននេះបើកយឺតយឺតតែអាមុននឹងនិយាយថាឡានគុណក្មេងណាបើយឺតយឺតបើយឺតយឺតថាឡានគុណក្មេងយើងស្រួលប្រឈប់ជាបាឡាននឹងម៉ាស់ធំហើយបើយឺតយឺតដែរស្រួលថាយើងស្រួលថាងាយប្រឈប់វាអត់យើងឲ្យងាយស្រួលប្រឈប់វាឯងអញ្ចឹងបើនិយាយថាបរិមាណចលនាវាអាស្រ័យជាមួយនឹងម៉ាស់ហើយនឹងល្បឿនឥឡូវយើងទៅហោះក៏ភ្លើងមួយចុះក៏ភ្លើងមួយមាសមកទូចតែមួយតែ1ក្រាមចុះបាញ់ដល់ល្បឿនទៅហោះតែ300គីឡូម៉ែត្រនឹងម៉ោងហើយយើងយកដៃយើងទៅប្រឈប់សុខថាយើងប្រឈប់បានអត់យើងប្រឈប់បានទេដូចស្អីល្បឿនរបស់វាខ្ពស់300គីឡូម៉ែត្រនឹងម៉ោងទៅបើចម្លាស់វា1ក្រាមក៏ដោយបើនេះថាវាមានបញ្ហាប្រមាណចលនារបស់វាខ្ពស់មែនតើយកអឹមគុណនឹងវេមកគឺខ្ពស់មែនយើងអាចប្រឈប់បានទេ
ចឹងនិយាយដើមហើយគឺនេះជាជាបរិមាណចលនាមួយទៀតយើងនិយាយអំពីសន្ទុះសន្ទុះតាមតារាសាស្ត្រអាសន្ទុះកណៈយើងរៀនមកហើយយើងដឹងថាជាតាមបែបរួលនៃល្បឿនធៀបជាមួយនឹងរយៈពេលទីហោដំណើរមួយជាម៉ូតូអានេះម៉ូតូបានចាប់ហើយម៉ូតូហើយឡានពូឡានបាត់ហើយនៅខណៈតេមួយនេះណាមួយនេះល្បឿនរបស់គាត់2ម៉ែត្រនឹង20ទីខណៈមួយណាទៀតមក3ម៉ែត្រនឹង20ទីអានេះខណៈតេស្មើ0អានេះខណៈតេស្មើនឹង1 20ទីល្បឿនមធ្យមអាយើងចង់ទៅសំទុះមធ្យមយើងមិនយក3ដល់2លើ1ដល់0ទេអញ្ចឹងនៅលើចម្ងាយ s នេះ1គាត់សំទុះមធ្យមរបស់គាត់នេះគឺ1ម៉ែត្រក្នុង1វិនាទីប៉ារ៉េអានេះនៅក្នុងរយៈពេល1វិនាទីប៉ុន្តែបើយើងខិតអារយៈពេលហ្នឹងឲ្យទៅជិតគ្នានេះសូថាតាសំទុះរបស់គាត់បំប្រែម្ដងបែបណាអញ្ចឹងអបំប្រែបំពើល្បឿននេះវាត្រូវ2 lain នេះ lain នេះវាត្រូវ 2.0001 ដែលអញ្ចឹងណាមកថាគណៈពេលទូចល្បឿនបែបគាត់ក៏ទូចដូចគ្នាអញ្ចឹងជួយជាយំនេះបោះ delay way អញ្ចឹងសំទុះគណៈយក delay way នៃល្បឿនធៀបជុំ delay way នៃល្បឿនធៀបជាមួយនឹងរយៈពេលអាចស្មង delay way ទៅអញ្ចឹងយើងយកសម័យកា3ហ្នឹងមកបញ្ចូលគ្នាមក f ស្មើជាមួយនឹង mr m នេះជាចំនួន t a របស់យើងនេះស្មើជាមួយនឹង dv លើ dt នេះអារបស់យើងនេះ m នេះជាចំនួន t យើងទាញ m នេះបញ្ចូលទៅក្នុង dv នេះយើងបាន d បញ្ចូលនៃ mv លើ dt ចាំmv លើ t ប៉ុន្តែ p របស់យើងនេះយើងដឹងមកស្ដាប់ហើយ p ស្មើជាមួយនឹង mv អញ្ចឹង d p លើ dt ដូច្នេះសរុបមកយើងបានស្ដាយលើប្រមុន f ស្មើជាមួយនឹង d p លើ dt បាទសូមអរគុណកុំភ្លេចចុច subscribe ហើយយើងនឹងមានវីដេអូបន្តថ្ងៃក្រោយទៀតហើយយើងកុំភ្លេចចូលទៅទស្សនាwebsite មួយនេះផងបាទ rianphysics.com នៅនឹងខ្ញុំទៅសេតកតងជាមួយនឹងអត្តបទវិទ្យាហើយនឹងអត្តបទខ្ញុំទៅសេតកតងខ្លួនឯងខ្លះសូមទៅជួយមើលទាំងអស់គ្នាបាទសូមអរគុណ